អភិបាលខេត្តត្បូងឃ្មុំអញ្ជើញជួបសំណេះសម្ដាជាមួយថ្នាក់ដឹកនាំមន្ត្រីមន្ទីរព័ត៌មានខេត្តនិងអ្នកសារព័ត៌មាននៅសាលាខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2022ឯកឧត្តមបណ្ឌិតជាម្ចាស់សភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញជួបសំណេះសម្ដាជាមួយថ្នាក់ដឹកនាំមន្ត្រីមន្ទីរព័ត៌មានខេត្តនិងអ្នកសារព័ត៌មានប្រចាំខេត្តត្បូងឃ្មុំ ក្នុងឱកាសនោះឯកឧត្តមបណ្ឌិតអភិបាលខេត្តបានថ្លែងអំណរគុណនឹងកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំមន្ត្រីនៃមន្ទីរព័ត៌មានខេត្តត្បូងឃ្មុំដែលបានខិតខំចុះយកព័ត៌មានផលិតផ្សព្វផ្សាយព័ត៌មានក៏ដូចជាការផ្សាយផ្ទាល់រាល់ព្រឹត្តិការណ៍នានាជាពិសេសទាំងមន្ត្រីព័ត៌មាននិងអ្នកសារព័ត៌មានទាំងអស់ប្រចាំខេត្តត្បូងឃ្មុំបានផលិតផ្សព្វផ្សាយសកម្មភាពថ្នាក់ដឹកនាំកិច្ចខិតខំប
ការបញ្ជាអរិយកាប្រមាណ 690រយឆ្នាំកន្លងមកມັນមានសុខសន្តិភាពពេញលេញនៅទូទាំងប្រទេសនោះឡើយប៉ុន្តែរហូតមកដល់ពេលនេះក្រមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាចាប់តាំងពីឆ្នាំ19រយៈការ21ឆ្នាំកម្ពុជាគឺមានសុខសន្តិភាពពេញលេញទូទាំងប្រទេសមានការឯកភាពជាតិខ្មែរតែមួយមានព្រះមហាក្សត្រតែមួយរាជរដ្ឋាភិបាលតែមួយមានរដ្ឋធម្មនុញ្ញជាច្បាប់គោលសម្រាប់ជាតិមានការកសាងហេដ្ឋារចនាស
ពីអគុណសន្តិភាពនៅក្នុងដួងចិត្តគ្រប់គ្រប់គ្នាមានសន្តិភាពទើបមានការអភិវឌ្ឍរីកចម្រើនមានស្ថិរភាពនៅក្នុងប្រទេសពលរដ្ឋរស់នៅដោយសុខសន្តិរាននៅក្នុងនោះវិស័យសាព័ត៌មានក៏មានភាពពេញលេញអ្នកសាព័ត៌មានមានសិទ្ធិសេរីភាពពេញលេញនិងលទ្ធភាពគ្រប់គ្រាន់ក្នុងការចោះយកព័ត៌មានដើម្បីផ្សព្វផ្សាយបានយ៉ាងទូលំទូលាយជូនទស្សនិកជន ហេតុដូច្នេះឯកឧត្តមបណ្ឌិតជាម្ចាស់សាភ័នអភិបាលខេត្តបានសំណូមពរនិងជំរុញដល់អ្នកសាព័ត៌មានទាំងអស់សូមបន្តផ្សព្វផ្សាយពីអគុណសន្តិភាពនេះឲ្យបានទូលំទូលាយជ្រាបដល់ក្រៅបេះដូងប្រជាពលរដ្ឋគ្រប់រូបជាពិសេសផ្សព្វផ្សាយនៅកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តត្បូងឃ្មុំពិសេសរាជរដ្ឋាភិបាលកម្ពុជាលើការអភិវឌ្ឍរីចម្រើនគ្រប់វិស័យគ្រប់ទិសទីគ្រប់តំបន់គ្រប់មូលដ្ឋានបង្ហាញប្រាប
รุกกะละเทศะนูกือกอมตรอสมดัยดิโจหุ่นไซน์บอชนอตกอมตรอกะนะปะประชิจนกัมพูชีชีเวียงในกรมอากาเตะมูจำนวนทือประชิปิทอนบอกปราบันล้อมกุฮะคล้ายปอดเบียนบังไกบังโคยรีระทับอีบ้านสลบฉบับดามใบบัมราประยาวอยู่โยบายระบอกคณะป้าระบอกล้วนขนงออกก้านหุดไหนถนัดดังนอมมันตีปลอมเตียงมันไตรในมันตีปอดเบียนไข่หนึ่งกรมเนี่ยซาปอดเบียนประจำไข่ตะบงขมมบานทลายอ่ำนอก้นอย่างเชียร์ชัยจำปัวไอ้ดำอัดเด็ดเจียมจันสับหวานอาผีบาไข่ได้แตงไตจูบสำเนสน้าเลือกตัดเจ็ดพอดาดำไล่ดอนเนี่ยซาปอดเบียนจีปีเซยกจัดถูกนะหนึ่งพอดาอ่านหนุ่มซาหล่อหล่อปลอมเตียงจำนายท้าวิกาปต่อขลุ่นหนึ่งซัมเพรียมูจำนวนดำใบบัมราเอาวิสัยปอดเบียนผ่องได้